Coffee ជាក្រុមហ៊ុនក្នុងស្រុកធំជាងគេហើយមានសាខាចំនួន4ដែលផ្គត់ផ្គង់និងចែកចាយសម្ភារៈកាហ្វេរហូតដល់25ខេត្តក្រុងក្នុងប្រទេសកម្ពុជាបានចេញលក់ផលិតផលកាហ្វេថ្មីមានឈ្មោះថា Coffee Shake and I រសជាតិថ្មីកាហ្វេទឹកដោះគោផ្អែមជាប្រភេទរូបមន្តកាហ្វេលីស្រាប់ 3-in-1 ខណៈដែល Coffee ក៏ជាសហគ្រាសខ្មែរដំបូងគេផងដែរដែលអាចផលិតកាហ្វេ 3-in-1 ឆុងនឹងទឹកពីសាធម្មតាបានភ្លាមៗCoffee ជាក្រុមហ៊ុនក្នុងស្រុកធំជាងគេហើយមានសាខាចំនួន4ដែលផ្គត់ផ្គង់និងចែកចាយសម្ភារៈកាហ្វេរហូតដល់25ខេត្តក្រុងក្នុងប្រទេសកម្ពុជាបានចេញលក់ផលិតផលកាហ្វេថ្មីមានឈ្មោះថា Coffee Shake and I រសជាតិថ្មីកាហ្វេទឹកដោះគោផ្អែមជាប្រភេទរូបមន្តកាហ្វេលីស្រាប់ 3-in-1 នៅថ្ងៃទី1ខែមិថុនាឆ្នាំ2024ផលិតផលខ្មែរដែលផលិតឡើងនៅក្នុងស្រុកនេះជាការបង្កើតរូបមន្តថ្មីប្រភេទកាហ្វេលីស្រាប់ដោយធ្វើការឆុងជាមួយទឹកពីសាធម្មតាមិនតម្រូវឲ្យប្រើប្រាស់ទឹកក្តៅងាយស្រួលក្នុងការរៀបចំនិងផ្ដល់នូវភាពសប្បាយរីករាយដោយគ្រាន់តែ shake ជាមួយទឹកធម្មតារួចថែមទឹកកកជាការស្រេច។លោករិនសុភ័ក្រប្រធានផ្នែកទីផ្សារនៃក្រុមហ៊ុន Coffee បានបញ្ជាក់ថាក្រុមហ៊ុន Coffee គឺជាសហគ្រាសខ្មែរដំបូងគេដែលអាចផលិតកាហ្វេលីស្រាប់ 3-in-1 ឆុងនឹងទឹកពីសាធម្មតាបានភ្លាមៗហើយផលិតផលនេះផងដែរគឺធានានូវសុវត្ថិភាពសម្រាប់អ្នកប្រើប្រាស់ព្រោះមុនពេលចេញលក់នៅលើទីផ្សារក្រុមហ៊ុនបានធ្វើតេស្តរួចរាល់ហើយជាមួយនឹងស្តង់ដារគុណភាពច្បាស់លាស់ដែលមិនធ្វើឲ្យប៉ះពាល់ដល់សុខភាពនោះឡើយ។លោកបានដឹកឡើងយ៉ាងដូចនេះថាអញ្ចឹងតកតងជាមួយនឹងស្តង់ដាររបស់យើងដូចបានលើកឡើងអញ្ចឹងថា Coffee គឺយើងមានសហគ្រាសលីងកាហ្វេដែលផ្ទាល់ខ្លួនឯងនៅក្រុងភ្នំពេញនេះហើយយើងក៏ទទួលបានសញ្ញាបត្រមានន័យថាយើងបាន apply យកមានតាំងពី ISO GHP HACCP ហើយជាពិសេសក៏យើងមានចបផដែលជា certificate ក្នុងការគ្រប់គ្រងចំណីអាហាររបស់ប្រទេសយើងផងដែរបាទអញ្ចឹងតកតងជាមួយនឹងគុណភាពលើកាហ្វេថ្មីដែលយើងកំពុងតែត្រៀមក្នុងការដាក់លក់គឺជាផលិតផលមួយដែលមានសុវត្ថិភាពហេតុអីមុនពេលយើងចេញទៅលក់នេះយើងក៏បានយកទៅដាក់តេស្តនៅជាមួយនឹង PPM ដែរដើម្បីបញ្ជាក់ថារូបមន្តថ្មីដែលយើងបានធ្វើនេះគឺវាពិតជាសុវត្ថិភាពសម្រាប់អ្នកប្រើប្រាស់ចុងក្រោយមែនបាទអ្នកប្រើប្រាស់ចុងក្រោយមែនអញ្ចឹងដូចដែលជាគុណតម្លៃរបស់ក្រុមហ៊ុនតាំងពីដើមរហូតមកដល់ឥឡូវគឺយើងព្យាយាមក្នុងការមាននវានុវត្តន៍ជានិច្ចទី1ទី2គឺយើងធ្វើអីមួយដែលប្រកបទៅដោយវិជ្ជាជីវៈនិយមបាទវិជ្ជាជីវៈនិយមនេះជាមូលហេតុដែលអតិថិជនរបស់យើងបានទុកចិត្តហើយធ្វើការជាមួយយើងអស់រយៈពេលជាង15ឆ្នាំកន្លងមកនេះបាទនេះគឺជាចំណុចទី1បាទអញ្ចឹងអតិថិជនរបស់យើងក៏បារម្ភយើងនឹងនាំយកកាហ្វេរបស់យើងនេះទៅដល់ក្បែរផ្ទះរបស់គាត់តែម្ដងគឺនៅតាមផ្ទះចាប់ហួយដែលគាត់តែងតែទៅទិញគ្រឿងទេសហ្នឹងគឺគាត់អាចអញ្ជើញទៅទិញនៅកន្លែងនោះបានបាទជាពិសេសគឺនៅតាមផ្សារទំនើបដែលនៅក្រុងភ្នំពេញរបស់យើងនេះយើងកំពុងតែក្នុងការដាក់ធ្វើដំណើរការក្នុងការដាក់កាហ្វេរបស់យើងនៅក្នុងការលក់នៅក្នុងផ្សារនេះហើយបាទបើយើងនិយាយអំពីអតិថិជនគោលដៅរបស់យើងកាហ្វេនេះគឺជាកាហ្វេថ្មីដែលក្រុមហ៊ុនតឹមតែផលិតបានហ្នឹងគឺគោលដៅរបស់យើងទៅអំពូមីងដែលកំពុងតែប្រើប្រាស់ប្រភេទកាហ្វេ 3-in-1 ហើយបងបងទាំងអស់គ្នាដែលគាត់មកមានញឹកការងារច្រើនហើយគាត់អត់មានពេលវេលាច្រើនគ្រប់គ្រាន់ដើម្បីទៅទទួលទានហាងកាហ្វេនៅខាងក្រៅឬក៏ទៅដល់បងបងទាំងអស់គ្នាណាដែលគាត់មានបំណងចង់សន្សំចាយច្រើនបាទអញ្ចឹងហើយនេះគឺជាអតិថិជនគោលដៅហើយពួកគាត់រាល់ថ្ងៃហ្នឹងគឺកំពុងតែទទួលទានកាហ្វេផ្សេងផ្សេងហើយដែលជាកាហ្វេនាំចូលបាទជាកាហ្វេនាំចូលពីក្រៅស្រុកមកអញ្ចឹង
យើងនៅ coffee នេះគឺយើងចង់បាទយើងចង់មែនតើហ្នឹងគឺផលិតអីមួយដែលជារបស់ខ្មែរយើងនៅក្នុងស្រុកហើយលក់ចែកជូននៅក្នុងតម្លៃទូទៅទៅកាន់ប្រជាជនកម្ពុជារបស់យើងវិញបាទប្រធានផ្នែកទីផ្សាររូបនេះក៏បានឲ្យដឹងទៀតថាគុណតម្លៃរបស់ក្រុមហ៊ុនតាំងពីដើមរហូតមកដល់ឥឡូវគឺក្រុមហ៊ុនព្យាយាមនៅក្នុងការមាននវានុវត្តន៍ជានិច្ចហើយធ្វើអ្វីមួយប្រកបដោយវិជ្ជាជីវៈនិយមដែលនេះជាមូលហេតុធ្វើឲ្យអតិថិជនមានទំនុកចិត្តក្នុងរយៈពេលជាង15ឆ្នាំកន្លងមកនេះតួយ៉ាងរូបមន្តថ្មីនេះធ្វើឡើងដើម្បីបំពេញតម្រូវការសាសានុសិស្សបុគ្គលិកគ្រប់ស្ថាប័នអ្នកធ្វើដំណើរបោះតង់បងប្អូននៅតាមស្រុកស្រែចំការបងប្អូនកម្មករកម្មការិនីនិងប្រជាជននៅតាមតំបន់ជនបទដែលគ្មានពេលវេលាគ្រប់គ្រាន់នៅក្នុងការទទួលទានកាហ្វេនិងចង់ភ្លក់រសជាតិកាហ្វេឈ្ងុយដិតចប់ចិត្តតាំងពីបានចាប់លើកដំបូងហើយស័ក្តិសមសម្រាប់អ្នកគ្រប់គ្នានៅគ្រប់ទីកន្លែងនិងអាចញ៉ាំឲ្យកម្មវិធីជប់ជុំប្រកបដោយបទពិសោធន៍ថ្មីលើសពីនេះទៅទៀត Coffee Shake and I មានតម្លៃសមរម្យផលិតឡើងក្នុងគោលបំណងផ្តល់ជូនអ្នកគ្រប់គ្នានៅរសជាតិកាហ្វេឈ្ងុយឆ្ងាញ់ជាមួយនឹងតម្លៃដែលអាចទទួលយកបានដោយនៅក្នុងមួយកញ្ចប់ធំមាន15កញ្ចប់តូចៗមានភ្ជាប់10ទឹកមួយរុចជាស្រេចសម្រាប់ធ្វើការឆុងជាមួយនឹងទឹកធម្មតានៅក្នុងតម្លៃ $6.5 ដែលមានតម្លៃស្មើនឹង 26,000 រៀលតែប៉ុណ្ណោះគូបញ្ជាក់ផងដែរថាក្រុមហ៊ុន Coffee ជាក្រុមហ៊ុនខ្មែរក្នុងស្រុកដែលបានបង្កើតឡើងនៅក្នុងឆ្នាំ2009បាននាំចូលនិងចែកចាយម៉ាស៊ីនឆុងកាហ្វេក្រប់កាហ្វេនិងគ្រឿងផ្សំផ្សេងៗពីទូទាំងពិភពលោកមកកាន់ទីផ្សារកម្ពុជានិងជាអ្នកនាំមុខគេក្នុងវិស័យឧស្សាហកម្មកាហ្វេនៅក្នុងប្រទេសកម្ពុជាដោយផ្ដោតសំខាន់លើវិជ្ជាជីវៈនិងការបង្កើតថ្មីហើយក៏ជាដៃគូផ្គត់ផ្គង់រាល់តម្រូវការកាហ្វេផងដែរក្រៅពីនេះក្រុមហ៊ុន Coffee ក៏មានបើកវិជាស្ថាន Coffee ក្នុងការបណ្ដុះបណ្ដាលនិងពង្រឹងជំនាញវិជ្ជាជីវៈអ្នកឆុងកាហ្វេស្របតាមស្តង់ដារជាតិនិងអន្តរជាតិហើយក៏ជាវិជាស្ថានឆុងកាហ្វេជំនាញតែមួយគត់នៅកម្ពុជាដែលទទួលការគាំទ្រពីក្រសួងទេសចរណ៍និងសមាគមទេសចរកម្ពុជាសម្រាប់ព័ត៌មានលម្អិតលោកអ្នកអាចតាមដាននៅលើ page Facebook ផ្លូវការរបស់ Coffee Shake and I ដែលមានឈ្មោះជាភាសាអង់គ្លេសថា Coffee Shake and I និងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងលេខទូរស័ព្ទ 069 666 8